ព័ត៌មាននៅឯខេត្តបាត់ដំបងឯណោះវិញដែលតេតិនតំណឹងនយោបាយប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាគឺបានបញ្ជាក់ផងដែរថាមនុស្សចាស់គឺជាក្រុមងាយរងគ្រោះដែលមានការប្រឈមខ្ពស់ទៅនឹងបញ្ហាតេតិនតំណឹងសន្តិសុខប្រចាំចំនួននិងសុខភាពនៅពេលដែលឈានចូលទៅដល់វ័យចាស់យើងទៅលំអិតទាំងអស់គ្នាជាមួយនឹងព័ត៌មាននេះ នាយកប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាលោកតុងវីតាបានថ្លែងថាមនុស្សចាស់គឺជាក្រុមងាយរងគ្រោះដែលមានការប្រឈមខ្ពស់ទៅនឹងបញ្ហាសន្តិសុខប្រាក់ចំណូលនិងសុខភាពនៅពេលឈានចូលវ័យចាស់ហើយប្រភពនៃប្រាក់ចំណូលចម្បងរបស់មនុស្សវ័យចាស់គឺពឹងផ្អែកសំខាន់ពីការផ្គត់ផ្គង់របស់សមាជិកគ្រួសារមានរហូតដល់ 71%នឹងអាចរកប្រាក់កម្រៃបានដែលខ្លួនឯងតិចតួចប្រជាមួយចំនួនធ្លាក់ចូលទៅក្នុងស្ថានភាពក្រលំបាកនៅពេលដែលឈានចូលវ័យចាស់ដោយសារតែការបែងចែកទ្រព្យធនគេអកោរបស់ពួកគាត់ធ្វើឲ្យកូនចៅអស់ពិសេសមនុស្សវ័យចាស់ដែលជាស្ត្រីមិនសូវមានឱកាសទទួលបានការងារឬឱកាសចេញទៅរកប្រាក់ចំណូលទេដោយសារតែពួកគាត់ភាគច្រើនធ្វើការងារដែលមិនមានកម្រៃប្រាក់ចំណូលដូចជាការងារផ្ទះមើលថែទាំចៅជាដើមនេះបញ្ជាក់ទៅតាមការសិក្សាស្រាវជ
ទៅកម្មសន្តិសុខប្រចាំជំនុលសម្រាប់ប្រជាជនវ័យចាស់នៅកម្ពុជាតាមរយៈសហគ្រាសសង្គមដែលមានបរិយាប័ន្ននិងការបដិបត្តិអាជីវកម្មដែលឆ្លើយតបសម្រាប់មនុស្សគ្រប់វ័យនៅក្នុងក្រុងបាត់ដំបងត្រូវក្រុមជំនួយគ្រប់គ្រងពីសំណាក់ក្រសួងសហព័ន្ធសម្រាប់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍនៃប្រទេសអាល្លឺម៉ង់តាមរយៈអង្គការមនុស្សចាស់អាល្លឺម៉ង់ លោកទុំវីរៈបានបញ្ជាក់ថាឈលើកតានេះហើយទើបបង្កើតឲ្យមាននៅកម្មវិធីនេះឡើងក្នុងគោលបំណងផ្សព្វផ្សាយនិងវិភាសាអំពីកិច្ចសហប្រតិបត្តិការជាមួយរដ្ឋបាលខេត្តមន្ទីរស្ថាប័នដៃគូពាក់ព័ន្ធទាំងអស់បានចូលរួមចំណែកក្នុងការអនុវត្តគម្រោងនេះសម្ដៅលើកម្ពស់សន្តិសុខប្រចាំជំនុលស្ថានភាពរស់នៅនិងសុខុមាលភាពរបស់មនុស្សវ័យចាស់ព្រមទាំងសហគមន៍របស់ពួកគាត់ យើងរៀបចំមកដើម្បីធ្វើការសាកល្បងក៏ដូចជាជំរុញសន្តិសុខប្រាក់ចំណូលរបស់មនុស្សចាស់ជំរុញឲ្យយើងធ្វើពិពិធកម្មមានន័យថាធ្វើម៉េចឲ្យគាត់ចូលរួមនៅក្នុងសកម្មភាពរយចំណូលហើយបើសិនអ្នកដែលចូលរួមឲ្យគាត់អាចគិតទៅលើចំណុចដែលប្លែកប្លែកឲ្យមានប្រភពចំណូលប្លែកប្លែកមិនមែនតែប្រមុខដើម្បីឲ្យគាត់អាចមានចំណូលគាត់មាននៅជីវភាពប្រសើរជាងមុនហើយមានប្រកបដោយសេចក្តីថ្លៃថ្នូរផងដែរយើងចង់ឃើញលទ្ធផល3ធំៗនៅក្នុ
ង្ការមនុស្សចាស់កម្ពុជាយើងកំពុងបង្កើតនឹងបាទប៉ុន្តែទាំង150ក៏ដូចជាមនុស្សចាស់ផ្សេងផ្សេងទៀតដែលនៅក្នុងអង្គការមនុស្សចាស់កម្ពុជាជួយនោះគឺគាត់អាចទៅធ្វើកិច្ចការងារជាមួយសហគ្រាសសង្គមរបស់យើងនឹងដើម្បីឲ្យចំណូលគាត់នឹងសេរីភាពទៅមុខបន្តទៀតទី3លទ្ធផលដែលយើងរំពឹងទុកទី3ហ្នឹងគឺយើងចង់ឃើញការទស្សនៈរបស់សង្គមសាធារណជនចំពោះមនុស្សចាស់ហ្នឹងគឺមានការផ្លាស់ប្ដូរកុំឲ្យយើងគិតថាមនុស្សចាស់គឺជាបន្ទុកក្នុងសង្គមយ៉ាងហោចយើងគិតថាគ្រាន់តែយើងមិនបានផ្ដល់ឱកាសឲ្យគាត់យើងមិនបានជួយលើកទឹកចិត្តលើកកម្ពស់ទៅដល់ពួកគាត់ទាំងមនុស្សចាស់ទាំងសហគមន៍ទាំងគ្រួសារក៏ដូចជាមនុស្សចាស់ខ្លួនឯងកុំឲ្យគាត់ជាគិតថាពេលចាស់ហើយកុំឲ្យអត់ដឹងថាធ្វើអីឯងចង់ឃើញថាគាត់និយាយថាខ្ជិលធ្វើអីជាជាងគាត់មិនចាស់ហើយធ្វើអីគោលដៅធំទាំង150កសិករហ្នឹងយើងចាប់យកតាមត្រឹមនៅក្នុងខេត្តបាត់ដំបងយើងទេនៅក្នុងស្រុក3នៃខេត្តបាត់ដំបងមាននៅខាងបណ្ដននៅក្នុងសង្កែហើយនឹងឯកភ្នំក៏ប៉ុន្តែលទ្ធផលនៃការអនុវត្តនៅគម្រោងក៏ចន្លោះពេលដែលយើងធ្វើការអនុវត្តគម្រោងអង្គការនឹងយកនៅបទពិសោធន៍នឹងមេរៀនហ្នឹងគឺយើងនឹងយកទៅចម្លងទៅសមាគមផ្សេងផ្សេងទៀតនៅក្នុងខេត្តចំនួន8ផ្សេងទៀតដែលអង្គការធ្វើការជាមួយនោះបាទអភិបាលរងខេត្តបាត់ដំបងលោកស្រីកែវដណ្ណាបានបញ្ជាក់ថាមនុស្សចាស់បានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្ដល់ការអប់រំសីលធម៌ចរិយាធម៌គុណធម៌ដល់មនុស្សគ្រប់វ័យ
cướp rúp chỉ cả rung chậm này đòi mình sợ sầm khán từ nâng cao áp vật đồ bạc mua được than sang công chiết vận tải dương có ai sang kê khơi phong đại thác mình nuôi chăn ở campuchia có ba nâng công phong bạch chôm nâng bánh hà chỉ chán rung tiền cả bằng cả bạch chậm nón sầm rập khuôn ánh nâng cơ sa đồ bạc bù quát đại vận đá mộc pi ca rư án ayu bánh hà sọc hiệp nâng pi ca rập hiệp là tập hiệp từ tụ bàn xe vào rung chậm nín rư xe vào hai ranh vật thổ miền cầm rắn nâng hiệp ai cao khôn sang công chỉ đàm lúc xây áp bà rung khát bà đâm bóng bàn bình chế thá, rì rút áp bà công phụ chí bàn dục chất tục đạn nâng bàn đạn chánh nơi cô nữ dục bà chết sẽ đầy bì mà nông với chá, chân nằm bì bọn đọc răng bí, bì bọn xăm xăm. Cô nữ dục bà chết sẽ đầy bì ca thay tòm sau gặp hiếp xâm rạp mà nông với chá, nâng dân được ca chân chân tiết trở bàn điệp chăm lắng, đạm bày trái tọp nâng bàn hà bà chôm nền ní, bẹp bọn bì xài mà nông chá, đã công phung tầm miền ca can lắng nâng cuối chấp rầm. Lúc này, bàn cao sử dụng đoàn ông cao mà nụ cha Campuchia đã khẩn khẩm kiên cố thả bị cá một chuỗi công trô lợi cầm bố nâng đoàn sáng bàn hạ nền ní rồi bỏ mà nụ vệ chá nơi khăn khai bà đầm bóng. Cả đồ chí nơi Campuchia, chỉ bị xếp châm bố công rộng thầy ní, rồi tập bà khai xông công trô giang khăn, nâng xông xin nạ đoàn bằng tí thả bàn bẹp bốn, xông cho rùm nâng công trô đoàn sử dụng hiếp công rộng rồi bỏ ông cao mà nụ cha Campuchia đã cá công trô ní. Mình trăm tay cho rùm chùm này chùi xùm rùa đòi ca nghĩ rồi bỏ ông ca tốt bằng nội tế. Tại bàn cho rùm lời cầm bố, chi bập hiếp sau khả mạng lập hiếp nâng sẽ gây thay thân nấu rồi bỏ bỏ chi chân về cha nơi khăn khai bà đâm bóng, nâng nơi Campuchia thành tiệp hồng. Ở con đó này sẽ đây, Lai Sơ Côn TV, dân mình cho bị bỏ ra miền nơi khai bà đâm bóng, dân tại tạm đàn.